ប្រិមត្តទរទស្សនិកជនជាទីមេត្រីស្វាគមន៍ជាថ្មីមកកាន់នីតិព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News ទស្សនិកជនសម្រាប់ព័ត៌មាននៅពេលនេះគឺអតេតិនទៅនឹងអ្នកនាងអោកសុគន្ធកញ្ញាក្រោយពីសម្រាលបានកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់អ្នកនាងបានជ្រើសរើសបំបើកូនដោយទឹកដោះរបស់អ្នកនាងផ្ទាល់ចំណែកឯអ្នកនាងវិញបានជ្រើសរើសការញ៉ាំទឹកដោះគោ Nutrimum ដើម្បីជាការជំនួយបន្ទាប់ពីសម្រាលបានកូនប្រុសដ៏គួរឲ្យស្រឡាញ់រួចមកដែលមានឈ្មោះក្រៅហៅថាឆូលីអ្នកនាងអោកសុគន្ធកញ្ញាបានទទួលស្វាគមន៍និងអបអរយ៉ាងខ្លាំងពីសំណាក់មិត្តរួមអាជីពនិងបណ្ដាអ្នកគាំទ្រជាច្រើនរបស់អ្នកនាងនៅក្នុងនោះផងដែរក៏មានការលើកឡើងថាតើអ្នកនាងនឹងបំបើកូនដោយទឹកដោះឬជ្រើសរើសម្សៅទឹកដោះគោឲ្យកូនប្រុសរបស់អ្នកនាងប្រើប្រាស់បើអ្នកនាងជាតារាល្បីលំដាប់កំពូលរហូតសឹងរកពេលសម្រាប់គ្មាននោះចម្ងល់ទាំងនេះត្រូវបានបកស្រាយដោយអ្នកនាងអុកសុគន្ធកញ្ញាបានបង្ហើបនៅក្នុងបណ្ដាញសង្គម Facebook របស់អ្នកនាងយ៉ាងដូចនេះថាគ្មានអ្វីល្អជាងការបំបើកទឹកដោះកូនដោយទឹកដោះម្ដាយនោះទេនឹងខ្ញុំបានសម្រេចចិត្តរួចហើយគឺជ្រើសរើសបំបើកដោះកូនដោយទឹកដោះរបស់នាងខ្ញុំផ្ទាល់ឲ្យបានយូរបំផុតទៅតាមលទ្ធភាពរបស់នាងខ្ញុំនៅក្នុងជំនួបផ្ទាល់ខ្លួនមួយអ្នកនាងក៏បាននិយាយអំពីការបំបើកដោះកូនដោយទឹកដោះរបស់អ្នកនាងព្រមទាំងបង្ហើបថាក្នុងការសម្រេចចិត្តបំបើកដោះកូនដោយទឹកដោះគឺតាមរយៈការផ្សព្វផ្សាយរបស់ក្រសួងសុខាភិបាលគឺត្រូវបំបើដោះកូនដោយទឹកដោះម្ដាយតែមួយមុខគត់ឲ្យបានយ៉ាងតិច6ខែនិងបន្តរហូតដល់2ឆ្នាំសម្រាប់នាងខ្ញុំសម្រាប់បំបើកូនដោយទឹកដោះនាងខ្ញុំផ្ទាល់ឲ្យបានយូរបំផុតទៅតាមលទ្ធភាពរបស់នាងខ្ញុំហើយនាងខ្ញុំជ្រើសរើសបន្តញ៉ាំទឹកដោះគោ Nutrimum ដើម្បីជំនួយឲ្យទឹកដោះរបស់នាងខ្ញុំមានវីតាមីននិងសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ដល់ការលូតលាស់របស់កូនប្រុសនាងខ្ញុំដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយក្នុងអំឡុងពេលនាងខ្ញុំមានផ្ទៃពោះនាងខ្ញុំក៏ញ៉ាំទឹកដោះគោ Nutrimum នេះដែរម្សៅទឹកដោះគោ Nutrimum អាចញ៉ាំបានចាប់ពីពេលមានផ្ទៃពោះរហូតដល់សម្រាលហើយម្សៅទឹកដោះគោ Nutrimum គឺពិសេសបំផុតសម្រាប់អ្នកម្ដាយដែលបំបើកូនដោយទឹកដោះជួយឲ្យអ្នកម្ដាយមានទឹកដោះគ្រប់គ្រាន់ក្នុងការបំបើកូនហើយជួយឲ្យទឹកដោះម្ដាយមានវីតាមីនកាន់តែច្រើនដើម្បីជួយដល់ការលូតលាស់របស់ទារកនិងកុមារបានយ៉ាងល្អប្រសើរបំផុត